ឯកឧត្តមឧត្តមស្នេហ៍ឯងង៉ែតណរិនអញ្ជើញជាអធិបតីភាពក្នុងពិធីបិទវគ្គបកវើនផ្ទៃក្នុងជំនាញវិស្វកម្មចំនួនទី1នៅមជ្ឈមណ្ឌលបកវើនបច្ចេកទេសវិស្វកម្មពិជ័យសេនា នាព្រឹកថ្ងៃទី26ខែធ្នូឆ្នាំ2022ឯកឧត្តមស្នេហ៍ឯងង៉ែតណរិនអគ្គនាយករងអគ្គយុវកថាភ័ព្វភារហិរញ្ញវត្ថុនិងជានាយកនាយកដ្ឋានវិស្វកម្មក្រសួងការពារជាតិបានអញ្ជើញជាអធិបតីក្នុងពិធីបិទវគ្គបកវើនផ្ទៃក្នុងជំនាញវិស្វកម្មចំនួនទី1នៅក្នុងមជ្ឈមណ្ឌលបកវើនបច្ចេកទេសវិស្វកម្មពិជ័យសេនាអមដំណើរដោយថ្នាក់ដឹកនាំជាន់ខ្ពស់ឯកឧត្តមនាយករងនាយកដ្ឋាន វិស្វកម្មនៃក្រសួងការពារជាតិនិងលោកនាយកាយឡៃព្រមទាំងអស់លោកស្រីជាភ្ញៀវកិត្តិយសទាំងអស់ក្នុងពិធីនេះដែរឧត្តមស្នេហ៍ត្រីពុកសាភឿននាយកមជ្ឈមណ្ឌលបកវើនបច្ចេកទេសវិស្វកម្មពិជ័យសេនាបានអានរបាយការណ៍ទាំងស្រុងស្ដីពីការរៀនសូត្ររបស់សិក្ខាកាមទៅតាមកម្មវិធីជូនគណៈអធិបតីនិងអង្គពិធីទាំងមូលដែលមានសិក្ខាកាមទាំងអស់មានវត្តមាននៅទីនេះចំនួន100នាក់សូមបញ្ជាក់ផងដែរថាសាលា ក៏បានកសាងតាំងពីឆ្នាំ2012ក្រោមការផ្តួចផ្តើមដោយសម្តេចវិជ័យសេនាទៀបាញ់កសាងឡើងដោយឯកឧត្តមស្នេហ៍ឯងង៉ែតណរិនរួមជាមួយឯកឧត្តមនាយករងនាយកដ្ឋានវិស្វកម្មនិងសប្បុរសជនមួយចំនួនទៀតសូមបញ្ជាក់ថាការចាប់ផ្តើមប្រមូលសិក្ខាកាមមកពីតាមបណ្ដាលការិយាល័យនិងកងវិស្វកម្មចំណុះនាយកដ្ឋានវិស្វកម្មផ្ទាល់ចាប់តាំងពីថ្ងៃទី27ខែកញ្ញាឆ្នាំ2022រហូតដល់ថ្ងៃទី1ខែតុលាឆ្នាំ2022 ហើយការចាប់ផ្ដើមរៀនសូត្របានចំនួន3ខែគឺពីថ្ងៃទី1ខែតុលាឆ្នាំ2022ដល់ថ្ងៃទី26ខែធ្នូឆ្នាំ2022ក្នុងពិធីសំណេះសំណាលនេះដែរឯកឧត្តមស្នេហ៍ឯងង៉ែតណរិនក៏បានពោមនាំនៅការផ្ដាំផ្ញើនៃការសួរសុខទុក្ខពីសម្តេចវិជ័យសេនាទៀបាញ់រដ្ឋមន្ត្រីក្រសួងការពារជាតិដល់សិក្ខាកាមទាំងអស់ដែលមានវត្តមាន នៅក្នុងពិធីបិទវគ្គនេះក្រោយពីបានរៀនសូត្រចប់អស់រយៈពេល3ខែកន្លងមកនេះសិក្ខាកាមទាំងអស់ត្រូវយកចំណេះដឹងនេះទៅអនុវត្តទៅតាមអង្គភាពរបស់ខ្លួនវិញឲ្យបានល្អដើម្បីការពារកសាងប្រទេសជាតិនិងស្មោះត្រង់ជានិច្ចចំពោះរាជរដ្ឋាភិបាលក្រោមការដឹកនាំរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាជាចុងក្រោយឯកឧត្តមស្នេហ៍ឯងង៉ែតណរិនក៏សូម ជូនពរដល់ថ្នាក់ដឹកនាំជាន់ខ្ពស់ទាំងអស់ជាមួយសប្បុរសជនឯកឧត្តមលោកជំទាវនាយករងនាយកដ្ឋានវិស្វកម្មនៃក្រសួងការពារជាតិនិងលោកនាយកាយឡៃព្រមទាំងអស់លោកលោកស្រីជាភ្ញៀវកិត្តិយសទាំងអស់ជាពិសេសសិក្ខាកាមទាំងអស់សូមឲ្យមានការទទួលខុសត្រូវពេលដែលបានរៀនសូត្រចប់ហើយសូមយកទៅអនុវត្តឲ្យត្រូវតាមគោលដៅសាកសមជាកងកម្លាំងវិស្វកម្មកុំឲ្យប្រះចាកពីបទវិន័យលក្ខន្តិកៈទូទៅ Power Plus. Power to win.